នាយករដ្ឋមន្ត្រីសម្រេចកែសម្រួលផ្ទៃដីបឹងទន្លេសាបជាង 6000 ហិកតាក្នុងខេត្តកំពង់ធំឲ្យប្រជាពលរដ្ឋកាន់កាប់អាស្រ័យផលប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2018 នាយករដ្ឋមន្ត្រីកម្ពុជាសម្តេចតេជោហ៊ុនសែនបានចេញអនុក្រឹត្យដើម្បីកែសម្រួលផ្ទៃដីបឹងទន្លេសាបទំហំ 6325 ហិកតាស្មើនឹង 2285 ក្បាលដីចេញពីតំបន់ 3បញ្ចូលមកតំបន់ 2ដោយមានផែនទីនិងតារាងនិយាមការភ្ជាប់មកជាមួយនិងប្រកល់ជូនប្រជាពលរដ្ឋចំនួន 1700 43គ្រួសារបើតាមអនុក្រឹត្យលេខ 105អនក.ប.ក.ចុះនៅថ្ងៃទី 31ខែឧសភា នាយករដ្ឋមន្ត្រីកម្ពុជាសម្តេចតេជោហ៊ុនសែនបានចេញអនុក្រឹត្យដើម្បីកែសម្រួលផ្ទៃដីបឹងទន្លេសាបទំហំ 6425 ហិកតាស្មើនឹង 2685ក្បាលដីចេញពីតំបន់ 3នៃបឹងទន្លេសាបដែលកំណត់ដោយអនុក្រឹត្យលេខ 196 ប្រមទាំងអាជ្ញាធរទន្លេសាបក្នុងកិច្ចបោះបង្គោលព្រមប្រទល់បឹងទន្លេសាបឡើងវិញរវាងតំបន់ពីរនិងតំបន់បីបន្ទាប់ពីការជ្រៀតដីនៅតំបន់នេះឲ្យប្រជាពលរដ្ឋដែលមានភូមិឋានជាប្រវត្តិសាស្ត្រស្រាប់សម្តេចតេជោបានបញ្ជាក់ទៅកាន់រដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ឲ្យសហការជាមួយក្រសួងធនធានទឹកនិងឧតុនិយម ព្រោះវិដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP ព្រោះវិដាទឹកស្ព្រីងសុខភាព